ជំរាបសួរលោកលស្រីទាំងទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនាព័ត៌មានជាតិដែលជំរាបជូនដោយអ្នកខ្ញុំដែលមានជាបន្តបន្តដូចតទៅប្រធានក្រុមការងាររាជរដ្ឋាភិបាលចុងមូលដ្ឋានខេត្តក្រចេះអាយដាមព្រំសុខាផ្ដល់សម្ភារៈសិក្សានិងកង់ដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សក្នុងឱកាសបើកបវេសនកម្មឆ្នាំសិក្សាថ្មីនៅសាលាបឋមសិក្សាត្រពាំងក្រាំងខេត្តក្រចេះ ឯកឧត្តមព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្រធានក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានខេត្តក្រចេះនៅថ្ងៃទី11ខែមករាឆ្នាំ2006បានអញ្ជើញជាធិបតីក្នុងពិធីបើកបវេសនកាលឆ្នាំសិក្សាថ្មី2006-2006នៅសាលាបឋមសិក្សាត្រពាំងត្រៀងភូមិកសាំងឃុំចងក្រងស្រុកចិត្តបុរីខេត្តក្រចេះឯកឧត្តមព្រំសុខាបានមានប្រសាសន៍ថាបវេសនកាលឆ្នាំសិក្សាថ្មី2006-2006នេះ ត្រូវបានប្រាប់ឡើងក្នុងបរិបទថ្មីក្នុងស្មារតីនៃការពង្រឹងបន្តការបង្ការនិងទប់ស្កាត់នៃការរីករាលដាលនៃជំងឺ COVID-19 ស្របតាមការណែនាំរបស់អង្គការសុខភាពពិភពលោកនិងក្រសួងសុខាភិបាលព្រមទាំងការធានាបាននូវការរៀននិងបង្រៀនប្រកបដោយគុណភាពនិងនិរន្តរភាពផ្អែកលើមូលដ្ឋាននៃការអនុវត្តគន្លងថ្មីនៃការអប់រំដោយកំណត់តម្រូវឲ្យមានការរៀបចំថ្នាក់វេនសិក្សាកម្មវិធីសិក្សាបំរួញ ការវិភាគសិក្សាជំរើសមុខវិជ្ជាកតាបកិច្ចនិងវិធីសាស្ត្របង្រៀនតាមបែបចម្រុះនិងបត់បែនឯកឧត្តមបានប្រាំផ្ញើដល់សិស្សានុសិស្សឲ្យប្រឹងប្រែងសិក្សាអរិនសូត្រត្រង់ត្រាប់ស្ដាប់ការពន្យល់ណែនាំរបស់លោកគ្រូអ្នកគ្រូនិងមេត្តាបិតាអាណាព្យាបាលរបស់ខ្លួនគ្រប់វិន័យសាលាជាឲ្យឆ្ងាយពីគ្រឿងញៀននិងអំពើអបាយមុខផ្សេងៗ កុំខ្ជិះខ្ជិលពេលវេលាឥតប្រយោជន៍ត្រូវគោរពតាមគោលការណ៍ប្រតិបត្តិការស្តង់ដារ SOP របស់ក្រសួងអប់រំយុវជននិងកីឡាជាមួយនឹងស្ថានភាពរីករាលដាលនៃជំងឺ COVID-19 សូមសិស្សានុសិស្សនិងបងប្អូនប្រជាពលរដ្ឋទាំងអស់បន្តរួមគ្នាទប់ស្កាត់ការរីករាលដាលជំងឺ COVID នេះគឺត្រូវពាក់ម៉ាស់និងលាងដៃឲ្យបានស្អាតដោយប្រើប្រាស់អាល់កុលឬជែលសម្លាប់មេរោគព្រមទាំងរក្សាគម្លាតពីគ្នាជាដើម ឯកឧត្តមរដ្ឋមន្ត្រីបានប្រកាសជូនជាថវិកាសម្ភារៈសិក្សានិងកង់ចំនួន 229 គ្រឿងជូនដល់លោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងបានបញ្ជាក់ថានឹងជួយសាងសង់នូវអគារសិក្សាថ្មីមួយខ្នងជូនដល់សាលាបឋមសិក្សាត្រពាំងត្រៀងនេះផងដែរ ទៅតាមសេចក្តីជូនអភិបាលរាជធានីភ្នំពេញណែនាំឲ្យមន្ត្រីសាធារណការរួមនឹងមន្ត្រីជំនាញសិក្សាស្រោចស្រង់ដើមឈើបីដើមនៅសួនច្បារកាណាឌីយ៉ាដែលមានសភាពទ្រុឌទ្រោមដើម្បីទុកជាម្លប់និងប្រយោជន៍ផ្សេងៗអភិបាលរាជធានីភ្នំពេញអាយដាមគង្សរេងដឹកនាំមន្ត្រីជំនាញពាក់ព័ន្ធនិងមន្ត្រីរដ្ឋបាលរាជធានីភ្នំពេញចុះពិនិត្យដើមឈើនៅសួនច្បារកាណាឌីយ៉ាតាមបណ្ដោយវិថីព្រះអង្គឌួងនិងវិថីក្រមួន ដោយការចុះត្រួតពិនិត្យនេះត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី12ខែមករាឆ្នាំ2021នេះនៅក្នុងការដឹកនាំត្រួតពិនិត្យអំពីស្ថានភាពដើមឈើនៅតាមបណ្ដោយសួនច្បារកាណាឌីយ៉ានេះអាយដាមគង្សរេងបានបញ្ជាក់ថាដើមឈើទាំងនេះមានអាយុកាលជាច្រើនរយឆ្នាំនិងបានផ្ដល់ជាម្លប់សម្រាប់បងប្អូនប្រជាពលរដ្ឋដែលបានធ្វើដំណើរតាមដងវិថី អាយដាមអភិបាលរាជធានីភ្នំពេញបានឲ្យមន្ទីរសាធារណការនិងដឹកជញ្ជូនមន្ទីរកសិកម្មនិងមន្ទីរបរិស្ថានបន្តថែទាំនិងរក្សាទុកដើមឈើទាំងអស់ក្នុងនោះសង្កេតឃើញថាមានដើមឈើចំនួន3ដើមមានសភាពចាស់ទ្រុឌទ្រោមត្រូវលះមេចេញមួយចំនួននិងធ្វើជើងទម្រទប់ដើមដើម្បីការពារការកើតមានគ្រោះថ្នាក់កើតឡើងជាយថាហេតុសូមបញ្ជាក់ថាយោងតាមការឲ្យដឹងពីលោកសំសមុទ្ធ ប្រធានអង្គភិបាលសួនច្បារនិងរុក្ខជាតិនៃមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានឲ្យដឹងថាដើមឈើធំៗនៅសួនច្បារកាណាឌីយ៉ាមុខមន្ទីរពេទ្យព្រះអង្គឌួងសព្វថ្ងៃមានចំនួន50ដើមនិងមានអាយុកាលជាច្រើនរយឆ្នាំមកហើយគួររំលឹកផងដែរថារាជធានីភ្នំពេញត្រូវបានកកើតជាលើកដំបូងនៅក្នុងសតវត្សរ៍ទី15ក្នុងអំឡុងរជ្ជកាលព្រះបាទស្រីសូរិយាពរ
ព្រះបាទពុញ្ញាយ៉ាតនៅពេលដែលព្រះអង្គបានបោះបង់ចោលរាជធានីអង្គរហើយបានមកកសាងរាជធានីថ្មីមួយទៀត នៅទួលបាសានក្នុងខេត្តស្រីសរឈរដែលសពថ្ងៃត្រូវបានគេស្គាល់ថាជាស្រុកស្រីសន្ធោខេត្តកំពង់ចាមព្រះអង្គបានគង់នៅទីនោះបានតែមួយឆ្នាំគត់ដោយសារតែមានទឹកជំនន់រលរដូវវស្សាព្រះអង្គបានផ្លាស់ប្ដូររាជធានីដោយបានមកសាងសង់នៅរាជធានីថ្មីមួយទៀតនៅតាមបណ្ដោយមាត់ទន្លេចតុមុខទន្លេមុខ៤នៅក្នុងឆ្នាំ1944ដែលសពថ្ងៃជារាជធានីភ្នំពេញនេះឯង ព្រះវិធ្មីនិងពុទ្ធបដិមាស្ពាន់និងលេចរៀងឡើងក្នុងវត្តព្រៃស្ពឺខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបំរើឲ្យប្រយោជន៍ពិសេសព្រះពុទ្ធសាសនាពិសេសការជួបជុំធ្វើបុណ្យទានរបស់ប្រជាពលរដ្ឋសម្ដេចព្រះធម្មលិខិតបណ្ឌិតសៅចន្ទុលព្រះរាជាគណៈថ្នាក់ឯកនៃព្រះរាជាណាចក្រកម្ពុជាឧត្តមប្រឹក្សាគណៈមហានិកាយព្រះអនុប្រធានធិរៈសភានៃព្រះពុទ្ធសាសនានៃព្រះរាជាណាចក្រកម្ពុជា កាលពីថ្ងៃទី11ខែមករាឆ្នាំ2021បាននិមន្តបញ្ចុះបឋមសិលាកសាងព្រះវិហារថ្មីនិងសិទ្ធព្រះពុទ្ធបដិមាស្ពាន់ក្នុងពុទ្ធសីមាវត្តធនរតនសោភៈនារាមហៅវត្តព្រៃស្ពឺព្រះវិសុទ្ធានុញ្ញាណផលសុភឿនព្រះរាជាគណៈថ្នាក់កិត្តិយសនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះគ្រូចៅអធិការវត្តធនរតនសោភៈនារាមហៅវត្តព្រៃស្ពឺមានសង្កេតថា វត្តព្រៃស្ពឺបានបង្កើតឡើងនៅឆ្នាំ1918មានអាយុកាល118ឆ្នាំបើគិតមកដល់ពេលនេះនឹងមានព្រះគ្រូចៅអធិការដឹកនាំគ្រប់គ្រងចំនួន9អង្គព្រះវិហារចាស់ដែលបានកសាងពីឆ្នាំ1782មានសភាពទ្រុឌទ្រោមប្រើប្រាស់មិនកើតទើបនៅថ្ងៃទី30ខែសីហាឆ្នាំ2019 វត្តបានបើកអង្គប្រជុំជាមួយស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានហើយអង្គប្រជុំបានសម្រេចឲ្យរុះរើព្រះវិហារចាស់កសាងព្រះវិហារថ្មីជំនួសវិញព្រះវិហារថ្មីដែលកសាងក្នុងពេលនេះមានទំហំទទឹង 30ម៉ែត្រនិងបណ្ដោយ60ម៉ែត្រកម្ពស់ 2 ជាន់ក្នុងគម្រោងប៉ាន់ស្មានលើការកសាងចំនួន 1 លានដុល្លារអាមេរិក តាមការឯកភាពគ្នាព្រះវិហារថ្មីនេះត្រូវកសាងឡើងតាមរចនាបថបុរាណដើម្បីរក្សានៅទម្រង់ដែលជាប្រពៃណីទំនៀមទម្លាប់បុរាណរបស់ខ្មែរសម្ដេចព្រះធម្មលិខិតបណ្ឌិតសៅចន្ទុលព្រះរាជាគណៈថ្នាក់ឯកនៃព្រះរាជាណាចក្រកម្ពុជាឧត្តមប្រឹក្សាគណៈមហានិកាយព្រះអនុប្រធានធិរៈសភានៃព្រះពុទ្ធសាសនានៅព្រះរាជាណាចក្រកម្ពុជាបានមានព្រះថេរដីកថា ប្រជាពុទ្ធបរិស័ទគ្រប់រូបជាអ្នកមានសទ្ធាជ្រះថ្លាក្នុងការជួយជំរុញក្នុងការអភិរក្សនិងការកសាងសមិទ្ធផលនានារបស់ព្រះពុទ្ធសាសនាព្រោះថាការកសាងព្រះវិហារថ្មីនេះវាមិនខុសពីមនុស្សយើងនោះទេប្រសិនបើបុគ្គលគ្រប់រូបចាស់ទ្រុឌទ្រោមនិងមានសុខភាពមិនល្អគឺត្រូវតែទៅកាន់មន្ទីរពេទ្យដើម្បីពិនិត្យព្យាបាលជំងឺឲ្យមានសុខភាពល្អឡើងវិញ ដូច្នេះសម្ដេចព្រះធម្មលិខិតបណ្ឌិតសៅចន្ទុលបានអំពាវនាវឲ្យសប្បុរសជនទាំងជិតឆ្ងាយព្រមទាំងពុទ្ធបរិស័ទទាំងអស់មេត្តាជួយឧបត្ថម្ភគាំទ្រលើការងារនេះបន្ថែមទៀតដើម្បីឲ្យសកម្មភាពកសាងមានដំណើរការដោយរលូនតាមគម្រោងដែលបានគ្រោងទុកនិងជឿជាក់ថាសម្ដេចទ្រង់ឯកឧត្តមលោកជំទាវនិងសប្បុរសជនពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋាន ពិតជាជួយជ្រោមជ្រែងក្នុងសទ្ធាជ្រះថ្លាខ្ពស់និងមិនយូរប៉ុន្មានព្រះវិហារថ្មីនេះនឹងប្រឌិតស្ថានឡើងក្នុងពេលដ៏ខ្លីខាងមុខនេះ វិទ្យាល័យមហាមង្គលហ៊ុនសែនមហាសៀកឃុំមហាខ្ញូងស្រុកកោះសុទិនខេត្តកំពង់ចាមនៅថ្ងៃទី11ខែមករាឆ្នាំ2021បានរៀបចំបើកបបិសនាការសម្រាប់ឆ្នាំសិក្សា2022ក្រោមវត្តមានអាយដាមដឹមជុនលេងទីប្រឹក្សាក្រសួងអប់រំនិងជាអនុប្រធានថ្នាក់ជាតិចុះជួយមូលដ្ឋានស្រុកកោះសុទិនយោងតាមរបាយការណ៍របស់លោកគួយភិរមនាយកវិទ្យាល័យមហាមង្គលហ៊ុនសែនមហាសៀក មានអគារសរុបចំនួន5ខ្នងក្នុងនោះអគារសិក្សាចំនួន3ខ្នងមានដប៣បន្ទប់អគារទីចាត់ការមួយខ្នងមួយបន្ទប់បណ្ណាល័យមួយខ្នងមួយបន្ទប់បុគ្គលិកសិក្សាចំនួន61នាក់អ្នកគ្រូ13នាក់សិស្សសរុបចំនួន6សិស្ស13នាក់ស្រី403នាក់លោកនាយកសាលារំលឹកថាទន្ទឹមនឹងជំងឺ COVID-19បានផ្ទុះឡើងនៅទូទាំងសកលលោកបណ្ដាលឲ្យការសិក្សាមានការរអាក់រអួលជាពិសេសអនុវត្តតាមការណែនាំរបស់សម្ដេចតេជោក៏បានឲ្យ
បេក្ខជនត្រូវប្រឡងមធ្យមសិក្សាទុតិយភូមិនាសម័យប្រឡងថ្ងៃទី21ខែធ្នូឆ្នាំ2020ជាប់គ្រប់គ្នាតែគ្មាននិទ្ទេសក្រៅពីនោះជាភ័ព្វសំណាងនៃឆ្នាំនេះវិទ្យាល័យយើងទទួលបានដំណើរអាគារសិក្សាមួយខ្នងកម្ពស់2ជាន់ស្មើនឹង10បន្ទប់អាគារគ្រូស្នាក់នៅមួយខ្នង3បន្ទប់ទីលានបាល់បោះ Sport មួយកន្លែងសម្រាប់សិស្សហ្វឹកហាត់ជាអំណោយរបស់រដ្ឋាភិបាលប្រទេសចិនតាមរយៈរាជរដ្ឋាភិបាលកម្ពុជាអាយ៉ាដាមដឹមជុនលេងទីប្រឹក្សាក្រសួងហបតេនិងជាអនុប្រធានថ្នាក់ជាតិចុះជួយមូលដ្ឋានស្រុកកាសតិនបានលើកឡើងថាឆ្នាំនេះបងប្អូនដែលបានជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិគឺជាសំណាងដ៏ល្អហើយប៉ុន្តែបងប្អូនត្រូវតែខិតខំបន្តការសិក្សាបន្តទៀតដើម្បីរួមចំណែកការកសាងប្រទេសជាតិយើងទៅថ្ងៃអនាគតឆ្នាំចាស់បានកន្លងផុតទៅសម្រាប់ឆ្នាំសិក្សាឆ្នាំ2020-2021 បងៗត្រូវតែខិតខំប្រឹងប្រែងបន្តទៀតព្រោះមិនដូចឆ្នាំចាស់ទេហើយឆ្នាំនេះក៏គ្មានរង្វាន់ធំដែរអញ្ចឹងទេត្រូវតែខំយកនិទ្ទេស A ឲ្យបានគ្រប់គ្នាដើម្បីអនាគតរបស់បងៗផងដែរម្យ៉ាងទៀតសូមមេត្តាបិតាអាណាព្យាបាលសិស្សរួមចំណែកអប់រំកូនកូនរបស់ខ្លួនឲ្យខិតខំរៀនសូត្រមានចំណេះដឹងប្រឡងជាប់ដើម្បីបន្តការសិក្សានៅកម្រិតឧត្តមសិក្សាទទួលបានចំណេះដឹងនិងមានសមត្ថភាពគ្រប់គ្រាន់ដើម្បីលើកកម្ពស់ជីវភាពគ្រួសារនិងធ្វើឲ្យប្រទេសជាតិរីកចម្រើនរុងរឿងបន្ទាប់មកអាយ៉ាដាមដឹមចលេងបានផ្ដល់ជូនរង្វាន់លើកទឹកចិត្តជាសម្ភារៈសិក្សាដល់សិស្សពូកែពីលេខ1ដល់លេខ3សិស្សជាប់ចំណាត់ថ្នាក់ទី12ពីលេខ1ដល់លេខ3ម្នាក់$100ដុល្លារនិងសិស្សក្រីក្រ12នាក់ម្នាក់ទទួលបានកង់មួយគ្រឿងនិងសិស្សដែរបានចូលរួមចំនួន355នាក់ម្នាក់ទទួលបានថវិកា10,000រៀលនិងឧបត្ថម្ភការរៀបចំកម្មវិធី2លាន500,000រៀលផងដែរស្រះទឹកមួយកន្លែងដែលមានទំហំ115ម៉ែត្រគុណនឹង217ម៉ែត្ររបងប្រវែង347ម៉ែត្រនិងអាគារសាប្រជុំស្ថិតនៅក្នុងឃុំចំពូព្រឹកស្រុកឧដុង្គខេត្តកំពង់ស្ពឺត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការក្រោមអធិបតីភាពឯកឧត្តមអុកកោសាអនុប្រធានទី1ក្រុមការងារថ្នាក់កណ្ដាលចុះជួយស្រុកឧដុង្គខេត្តកំពង់ស្ពឺនិងលោកជំទាវជាម៉ាលីនឯកឧត្តមអុកកោសាបានលើកឡើងថាស្រះទឹករបងនិងសាប្រជុំនេះគឺជាចំណងដៃបន្ថែមពីលើសមិទ្ធផលជាច្រើនរាប់មិនអស់របស់សម្ដេចតេជោតាមរយៈការចោះជួយផ្ទាល់ពីសំណាក់ក្រុមការងារចោះជួយស្រុកឧដុង្គនិងក្រុមការងារចោះជួយឃុំចំពូព្រឹកដើម្បីជួយលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋពិសេសនៅទីជនបទតែម្ដងឯកឧត្តមបញ្ជាក់ថាស្រះទឹកនេះពិតជាមានសារៈសំខាន់ណាស់សម្រាប់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងមូលដ្ឋានព្រោះកាលពីមុនក្នុងឃុំនេះมันមានទឹកសម្រាប់ប្រើប្រាស់គ្រប់គ្រាន់ទេនៅពេលដែលរដូវប្រាំងចូលមកដល់តែមកដល់ពេលនេះក្នុងឃុំចំពូព្រឹកឯកឧត្តមនិងក្រុមការងារបានជីកស្រះទឹកបន្ថែមចំនួន3ទៀតដើម្បីឲ្យប្រជាពលរដ្ឋរស់នៅតំបន់នេះសម្រាប់ស្តុកទឹកទុកប្រើប្រាស់នៅរដូវប្រាំងទន្ទឹមតែសិកជនព័ត៌មានជាតិដាលោកអ្នកបានទស្សនាបាញ់មិញនេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិជាបន្តទៀតនៅពេលនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមជម្រាបលា